ស្ដីបងប្អូនបាទឥឡូវយើងមកបាទលេងទៀតហើយបាទយើងអត់មានធ្វើអីបាទលេងសំភ្លេចជួយណែនាំបងអស់នេះបាទឥឡូវយើងមកកាយបាទដឹងទេតាដឹងហើយនេះ1 2 8ដុល្លារខ្ញុំហាញទៅមកខាងទីនោះដែរเข้าใจกับเป็ดตึกบาดจับไม่รู้หดละมั้งบาดตะดอลนี่จังจับเอาระบาดเลี้ยงไม่ได้จับไปเฮ้ยไปเนื้อติดอ้อยมันมาชูละอีกยุตกายมาอีกจ้ะបាទនេះត្រីខ្លាំងឯអែមហ្នឹងបាទអាម៉េចទេអត់គិតមកជួយបើកអាអ៊ីចបើកអាបូលលេងទេអត់ទេបាទហើយដៅខ្លួនលេងនៅផ្ទះអត់អត់ទៅThank you.
ផកដាមគាត់ឡើផកដាបាទសក្តាឡូវវាមកគោទៀតហ្នឹងបាទឡូវសក្តាទៀតជុកអត់ព្រឹងតកាយដីគាត់ដីឯងបាទវាកំពុងតកោបាទគោអូពេញពេញពេញអឺសក្តាជួត្រូវឡើយបាទបើកណាបើកណាចាក់នៅណាគេចាក់នេះចាំតិចសិនចាំតិចសិនបើកបើកទៅបើកនេះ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 ហើយនេះតើតើតើចាក់ទៅចាក់លឿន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 បើកទៅចាក់នេះចាក់កន្លែងអូតចាក់អឺអូបើកធំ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 មកមកឡើយជួយបើករួចអត់ជួយមកតើតើតើចាបើកនេះបើកទៅកន្លែងចាក់ហើយលឿនបាទវាអត់នេះវាលើកមកទៀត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 តើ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 មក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 ទៀតទៀតខាត់ទៅទៀតសក្តាខាត់ទៅទៀតនេះខាត់អានេះទៀតខាត់ឡានឡានអាធំមើលអាបានតាក់ដាគូវិញមកបាទហត់អត់ហត់អត់ហេអាហត់អត់នេះតែមកទៅវិញដឹកអត់ដឹកអត់ដឹកអត់ចាក់ទៀតហ្នឹងចាក់ទៀតហ្នឹងThank you.
រ៉ាតូចដាក់តូចខ្នោអាបងទៅលេងនៅណាអត់ហើយអឺអឺអត់យអឺបានឥឡូវយើងបន្តទៀតបាទ